អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្មានមិនដល់មែនអ្នកលក់គ្រឿងសមុទ្រដាក់សុទ្ធតែដែកគោល3ហ៊ុនចូលក្នុងបង្កងប៉ិតជាចង់ចំណាញ់ហួរពលរដ្ឋមានប្រទេសថៃរឿងរ៉ាវនៃបង្កងដែលនៅខាងក្នុងសុទ្ធតែដែកគោលត្រូវបានគេចែកចាយពាសពេញបណ្ដាញសង្គម Facebook ថៃផ្ទាល់តែម្ដងជាស្ដែងនៅក្នុងហាងលក់គ្រឿងសមុទ្រអូតាកោដែលម្ចាស់ហាងមានចិត្តលោភលន់ហួរដាក់សុទ្ធតែដែកគោលនេះកើតឡើងនៅពេលដែលនាងអារាវីផនបានឲ្យដឹងថាបន្ទាប់ពីនាងបានទិញបង្កងធំធំចំនួន7ក្បាលដែលមានតម្លៃសរុបចំនួន1900បានប្រមាណជាង61ដុល្លារអាមេរិកបន្ទាប់ពីនាងបានមកដល់ផ្ទះក៏បានប្រទះឃើញដែកគោលនៅខាងក្នុងបង្កងចំនួន4ក្បាលរួចមកនាងក៏បានចែកផ្សាយរឿងរ៉ាវនេះពេញពេញបណ្ដាញសង្គម Facebook ផ្ទាល់តែម្ដងយ៉ាងណាមិញបន្ទាប់ពីវីដេអូនៃហេតុការណ៍នេះត្រូវបានគេចែកផ្សាយជាសាធារណៈរួចហើយនោះម្ចាស់ហាងលក់គ្រឿងសមុនអូតាកោបានចេញមុខធ្វើការសុំទោសជាសាធារណៈនឹងបានចេញសងប្រាក់ចំនួន1900បានឲ្យទៅនាងរាវ៉ាផនវិញប៉ុន្តែមានរឿងបែបនេះកើតឡើងទៅហើយអតិថិជនក៏មានការអន់ចិត្តចំពោះហាងនេះដែរពិសេសមិនពេញចិត្តនឹងទង្វើដ៏លោភលន់មួយនេះចានេះគឺជារឿងរ៉ាវមួយដែលកើតឡើងនៅក្នុងប្រទេសថៃអាជីវករដែលចង់បានចំណេញហួរគឺដាក់ដែកគោលបង្កប់នៅក្នុងសាច់បង្កងឆ្ងល់ដែរគាត់ធ្វើបែបនេះដូចគេមិនដឹងអីចឹងពេលដែលគេយកទៅបរិភោគគេប្រកាសជាដឹងហើយថាមានដែកគោលបង្កប់នៅក្នុងនោះធ្វើបែបនេះឲ្យខូចឈ្មោះហាងទៅទេការរកស៊ីមិនស្មោះត្រង់គ្មានអ្នកណាចូលហាងដើម្បីទិញគ្រឿងសមុទ្ររបស់យើងទៀតឡើយអ្វីដែលពិសេសទៀតនោះស្ត្រីដែលបានទិញបង្កងពីហាងនោះថែមទាំងថតបង្ហោះចែកចាយពេញបណ្ដាញសង្គមឲ្យគេដឹងគ្រប់គ្នាថែមទៀតចុងក្រោយសងលុយគេហើយថែមទាំងខូចឈ្មោះបាក់មុខពេញប្រទេសតែម្ដងចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា